នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីយាយថាលៀងចាន់ឡាគឺជាតារាចម្រៀងពន្លកថ្មីវេរឹកមិនគោរពរៀមច្បងស្រាប់តែលៀងចាន់ឡាឆ្លើយតបយ៉ាងខ្លាំងថាចាតើចាន់ឡាបានឆ្លើយតបទៅអ្នកនាងយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាតារាកំ plaign នឹងជាពិធីការនីយាយបានប្រលះលៀងចាន់ឡាមួយចាស់ដៃថាគឺជាតារាចម្រៀងពន្លកថ្មីប្រឡងក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមិនជាប់ហើយបែជាវេរឹកខ្មឺតមិនស្គាល់អ្នកសិល្បៈរៀមច្បងប្រហែលជាគិតថាខ្លួនគេល្បីហើយមើលទៅដោយអ្នកនាងយាយបានផ្ដាំផ្ញើទៅលៀងចាន់ឡាថាឲ្យនាងចូលចរិតនឹងចូលទៅប្រសិនបើនៅប្រកាន់ចរិតបែបហ្នឹងគ្មានថ្ងៃបានល្បីឡើយព្រោះមិនទាន់បានល្បីផងវេរឹកមួយបាងបាត់ទៅហើយងើយស្គាល់អូនដាក់ក្រមក្រោយពីឃើញពលរមៀនចុះផ្សាយបែបនេះហើយស្រាប់តែលៀងចាន់ឡាមានចិត្តមិនស្ងប់ក៏បង្ហោះសារមួយឃ្លាថារវល់ណាស់មិនមានពេលទៅនិយាយដើមគេទេមិនមានពេលសើចចំអកឬមើលងាយរិះគន់អ្នកណាទេតើអាចទេអ្នកបើកចិត្តឲ្យទូលាយពេលខ្លះគេមិនមែនអាក្រក់ទាំងអស់ទេរៀនមើលគេក្នុងផ្លូវល្អខ្លះផងកុំវាយតម្លៃគេតែសម្បកក្រៅនឹងមួយផ្លែតចាំស្គាល់គេឲ្យច្បាស់នឹងក្រាស់បន្តិចសិនតាំងតែពីតូចរហូតដល់ធំខ្ញុំមិនដែលមើលមនុស្សណាក្នុងផ្លូវអាក្រក់ទេតលតែខ្ញុំស្គាល់គេច្បាស់ពេលខ្លះគេមិនដូចយើងគិតក៏ថាបានមនុស្សម្នាក់ម្នាក់មិនដូចគ្នាទេអញ្ចឹងរៀនយកអ្វីដែលល្អយកមកគិតខ្លះមកកុំគិតតែអាក្រក់ពេកព្រោះវាចង្អៀតក្នុងចិនបើយើងធ្វើល្អជាមួយម្នាក់នឹងមិនបានល្អទេយើងធ្វើល្អដាក់អ្នកផ្សេងទៀតព្រោះថាកម្មមិនមែនបានមកពីយើងទេគឺវារត់ទៅរកអ្នកសាងទេអញ្ចឹងថាបើយើងល្អមែនយើងកុំដើរតែដៀលគេផ្ដេសផ្ដាសមិនល្អទេចានេះគឺជាសារឆ្លើយតបរបស់លៀងចាន់ឡាដែលគាត់មិនបានបញ្ចេញឈ្មោះឆ្លើយតបទៅអ្នកណាប៉ុន្តែយើងប្រកាសជាដឹងច្បាស់ហើយក្នុងអត្តន័យនេះគឺបាញ់ឈឺមែនទែនទៅកាន់កញ្ញាយេចាហើយតេតងនឹងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា